អង្គការចលនាមេដាធម្មជាតិអះអាងថាការបាត់បង់សិទ្ធិសេរីភាពអស់រយៈពេល100ថ្ងៃនៃសកម្មជនបរិស្ថានដែលកំពុងឃុំឃ្លួនក្នុងពន្ធនាគារគឺបង្ហាញយ៉ាងច្បាស់អំពីការស្លាប់បាត់បង់ប្រព័ន្ធយុត្តិធម៌នៅប្រទេសកម្ពុជាអង្គការចលនាមេដាធម្មជាតិសរសេរលើទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះដែលភ្ជាប់រូបថតសកម្មជនបរិស្ថានដែលកំពុងឃុំឃ្លួនក្នុងពន្ធនាគារទាំង5នាក់ថាការឈានជើងចូលក្នុងគុករហូតដល់ទៅ2ដងពីយុវជនចលនាមេដាធម្មជាតិមិនមែនជាកំហុសរបស់ពួកគេទេប៉ុន្តែជាកំហុសដ៏ធំរបស់ក្បាល មកសិនដឹកនោមដែលដាច់ធម៌មេតាផ្ដាច់សំលេងពួកគេមិនឲ្យនិយាយអំពីបរិស្ថានបន្តរទៅទៀតតែប៉ុណ្ណោះអង្គការចលនាមេដាធម៌ជាតិបេ ჭ ាក់ថាការជំរុញឲ្យរដ្ឋភិបាលពិចារណាដោះលែងសកម្មជនទាំង5នាក់នេះមិនមែនជាការអង្វរកពីអង្គការចលនាមេដាធម៌ជាតិឡើយប៉ុន្តែជាក្តតបកិច្ចរបស់រដ្ឋភិបាលតែប៉ុណ្ណោះប្តឹតរយៈពេល100ថ្ងៃចាប់តាំងពីយុវជនការពារបរិស្ថានត្រូវបានបិទសິດសេរីភាពគឺបញ្ជាក់យ៉ាងច្បាស់ថាប្រព័ន្ធយុតិធម៌នៅប្រទេសកម្ពុជាបានស្លាប់ជាលើក រដ្ឋមន្រ្តីជាន់ខ្ពស់ភ្នំពេញកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024បានប្រកាសសាលក្រមផ្ដន្ទាទោសគឺសកម្មជនចលនាមេដាធម៌ជាតិ10នាក់ក្រោមបទចោទប្រកាន់រួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រដោយផ្ដួលរំលំរាជរដ្ឋាភិបាលកាលពីឆ្នាំ2021ដែលត្រូវផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារចន្លោះពី6ទៅ8ឆ្នាំ ក្នុងចំណោមយុវជនបាតិឋានទាំង10នាក់មាន5នាក់ត្រូវបានចាប់បញ្ជូនទៅឃុំឃ្លូននៅពន្ធនាគារតាមបណ្ដាខេត្តផ្សេងៗពីគ្នាក្នុងនោះលោកយឹមសៀងហ៊ីត្រូវឃុំឃ្លូននៅក្នុងពន្ធនាគារខេត្តកំពង់ស្ពឺលោកលីចន្ទរាវុធត្រូវឃុំឃ្លូននៅពន្ធនាគារខេត្តកណ្ដាលលោកថនរដ្ឋាត្រូវឃុំឃ្លូននៅពន្ធនាគារខេត្តត្បូងឃ្មុំកញ្ញាភួនកែវរស្មីត្រូវឃុំឃ្លូននៅពន្ធនាគារខេត្តពោធិសាត់ខណៈកញ្ញាលងគុំធាត្រូវឃុំឃ្លូននៅក្នុងពន្ធនាគារខេត្តព្រះវិហារ គណមកទុលនឹងថ្ងៃទី10ខែតុលាឆ្នាំ2024នេះសកម្មជនបដិប្រធានទាំងនេះត្រូវបានកាត់ទោសទាំងអយុធធរដាក់ពន្ធនាគារអររយៈពេល100ថ្ងៃហើយសកម្មជនបដិប្រធានលោកថនរតថាត្រូវបានសមាជិកគុំខ្លួនបានប្រមាណថ្ងៃភារយារបស់លោកបានរៀបរាប់លើបណ្ដាញសង្គម Facebook ថាកូនកូនរបស់លោកបានសួររោគអពុករបស់គេខណៈខ្លួនជាមមាយខំតុបទឹកភ្នែកមិនហ៊ានយំនិងក៏ហក់ប្រាប់កូនកូនខ្លួនថាប៉ាទៅខេតទៅរកលុយនិងទៅរៀន បន្តទៅទៀតចំណែកឯអ្នកការពារសិទ្ធិមនុស្សនឹងបរិធានលោកសាន់ម៉ាឡាធ្លាប់បានលើកឡើងតាមការអះអាងរបស់កញ្ញាភួនកែវរស្មីកាលពីពេលថ្មីៗនេះថានៅពេលនាងត្រូវបានប៉ូលីសនាំខ្លួនតាមរយន្តទៅកាន់ខេត្តពោធិ៍សាត់នាងពមដឹងថានាងមានទាស់អ្វីឡើយនឹងត្រូវតឡការសម្រាប់ឃុំខ្លួនប្រមាណឆ្នាំនោះទេដំបូងឡើយគេបានដឹកនាងទៅកាន់ព្រុនធនីគាម4ដែលជាតំបន់ដាច់ស្រយាលក្នុងភូមិសាស្ត្រស្រុកភ្នំក្រវាញតាមការបង្កប់បញ្ជារបស់តឡការនៅថ្ងៃនេះអង្គការក្រៅរដ្ឋាភិបាលជាច្រ ជាមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR សមាគមធាងថ nout <coughs> និងអង្គការ Liga do ជាដើមបង្ហោះសារលើបណ្ដាញសង្គម Facebook ប្រងព្រឹត្តជុំវិញការជាប់ឃុំរបស់សកម្មជនបរិស្ថានទាំង5នាក់អស់រយៈពេល100ថ្ងៃកន្លងមកនេះ